ចាសជម្រាបសួរនិងសូមស្វាគមន៍មកកាន់វគ្គកិច្ចសម្ភាសន៍ Korea Thera Beauty Show ចាសបងប្អូនដែលកំពុងតាមដានទស្សនាក៏ដូចជា Fan នៃមជ្ឈមណ្ឌលថែរក្សាសម្រស់ Thera ត្រៀមចាសព្រោះថាបន្តិចទៀតជួបជាមួយនឹងអ្នកជំនាញរបស់យើងគឺលោកស្រីអគ្គនាយិកាតែម្ដងចាសអញ្ចឹងនាងខ្ញុំនិងកញ្ញាហិនច័ន្ទរតសូមជួបជាមួយនឹងលោកស្រីទាំងអស់គ្នាចាសជម្រាបសួរលោកស្រីជម្រាបសួរចាសបាយពីមួយថ្ងៃទៅមួយថ្ងៃកាន់តែស្អាតចាគាត់មិនចាមិនចាមដុលអីចឹងគាត់ស្អាតរហូតចាដែលជួយយើងចិត្តមិនមែនគាត់ចាណាតែ fan ហ្នឹងពឹងរលលុយប្រឹងសន្សំលុយយូរយូរបានមកម្ដងនេះ idol ចា idol ចាស្រីក៏ idol ខ្ញុំដែរអរគុណឲ្យតែពេលតិចទៀតទៅខ្ញុំមិនសានមិនស្រីចាបានសល់អាចនៅដល់ប្រពន្ធលោកស្រីអាចមិនតែទាំងមិនដល់អាសាមកដល់អាសាមកមិនអាចបានផាកផាយប៉ុណ្ណលោកស្រីអរគុណចាថ្ងៃនេះគឺមានប្រធានបទថ្មីមួយទៀតហើយសម្រាប់បងបងមិនមនារីដែលចូលចិត្តតាមដានទស្សនាជាមួយនឹងវគ្គ Korean Thera Beauty Show ដែលតែងតែចែករំលែកនៅបបផ្សោនៅក្នុងការថែរក្សាសម្រស់ការថែរក្សាស្បែកធ្វើឲ្យយើងគឺស្រស់ស្អាតពីមួយថ្ងៃទៅមួយថ្ងៃអរគុណថ្ងៃនេះគឺមានប្រធានបទតាក់ទងជាមួយនឹងមុនចាមុននៅលើមុខចាមូលហេតុដែលធ្វើឲ្យឡើងមុនចាស់ជាទូទៅសម្រាប់បងប្អូនខ្លះដែលស្បែកបុគ្គលគឺល្អខ្លាំងមែនទែនគឺមិនក៏អត់ចេះកាត់មុនដែរតែអ្នកដែលកាត់មុនណាចាកាត់រហូតកាត់រហូតចានិយាយទៅមិនត្រឹមនៅលើមុខទេជួនកាត់កាត់មុននៅកន្លែងផ្សេងទៀតចាអញ្ចឹងឧទាហរណ៍ថាបើបងប្អូនខ្លះក៏គាត់កម្រកាត់មុនដែរប៉ុន្តែពេលខ្លះនៅពេលដែលគាត់ត្រូវកម្ដៅថ្ងៃតិចតួចអីគឺចាប់ដើមឃើញមុនឡើងមកមកគ្រប់ទៅពីគ្រប់ចាចង់ដឹងថាតើមូលហេតុអ្វីបានជាធ្វើឡើងមុនមកគ្រប់ពីគ្រប់នេះចាហេពីជា강하게되면아마그래도날씨가덥고그리고이내자외선이굉장히강하기때문에선크림사용하시는분들이많이계십니다선크림은꼭여러번덧발라야지차단이된다고믿으시는분들이좀많이계시는데요더운여름에여드름이더생기게할수있는방법중에하나입니다선크림은유분함량이굉장히많이들어있기때문에많은양을덧바르게되면아무래도모공을막고그로인해서염증반응이생길수가있기때문에여러번덧바르신건조금위험합니다평상시때피부에여드름이있다이러신분들같은경우에유분이적고또수분이많은저희테라에서권해드리는메디코인선크림사용하시는게좋은데요메디코인선크림같은경우에하루종일시원한느낌을유지할수가있습니다ចាតើតើជាមួយនឹងអាកាសធាតុក្តៅក៏អាចបង្កឲ្យមានបញ្ហាឡើងមុនដែរដូចជាអតិជនមួយចំនួនក៏កាច់តែគិតខុសគាត់ថាក្តៅអញ្ចឹងគាត់ត្រូវលាបឡេការពារម្ដងថ្ងៃឲ្យបានច្រើនដងឬក៏រៀងច្រើនច្រើនទីដើម្បីជួយការពារកម្ដៅថ្ងៃអញ្ចឹងបងប៉ុន្តែចំពោះអ្នកដែលគាត់មានបញ្ហាមុនស្រាប់នៅពេលដែលយើងលាបឡេការពារម្ដងថ្ងៃច្រើនដងពេកគឺអត់ល្អដល់សុខភាពស្បែកគាត់ទេព្រោះថាជាទូទៅនៅក្នុងសាំប្លុកគឺវាមានខ្លាញ់ច្រើនដែរអញ្ចឹងបើសិនជាយើងលាបទៅគឺអាចប៉ះពាល់ដល់សុខភាពស្បែករបស់គាត់អញ្ចឹងគឺគាត់គួរតែជ្រើសរើសផលិតផលឡេការពារកម្ដៅថ្ងៃណាដែលវាគ្មានសារធាតុខ្លាញ់ច្រើនហើយមានជាតិសំណើមឲ្យបានច្រើនព្រោះថាអ្នកដែលគាត់មានបញ្ហាស្បែកមុខមុនគឺស្បែកគាត់រៀងខ្សោយវិញអញ្ចឹងគឺយើងអាចយកផលិតផលដែលវាមានជាតិសារធាតុខ្លាញ់ច្រើនហ្នឹងចូលតែលាបនៅលើស្បែកយប់អស់យើងច្រើនទេអញ្ចឹងនៅខាងធារាគឺយើងណែនាំជាប្រភេទផលិតផលឡេការពារកម្ដៅថ្ងៃមួយឈ្មោះថា Medico ចាព្រោះថាផលិតផលនេះគឺយើងលាបហើយគឺមានអារម្មណ៍ថាត្រជាក់ហើយសំស្របជាមួយនឹងអ្នកដែលគាត់មានបញ្ហាមុនដែលសារវាអសើមានជាប្រភេទខ្លាញ់ច្រើនហើយវាមានសំណើមច្រើនដែលជួយកាត់បន្ថយដល់បញ្ហាដែលគាត់ឡើងមុននេះបានដែរចាចាចាចំណល់មួយទៀតចាមូលហេតុអីដែលអ្នកដែលគាត់ឧស្សាហ៍ផាត់មុខចាទោះបីជាមិនមែនចូលរួមនៅក្នុងកម្មវិធីតែគាត់ឧស្សាហ៍តាក់ទងទៅនឹង make up ចាហេតុអីបានជាគាត់ភាពច្រើនគឺឡើងមុនចាអញ្ចឹងសំណួរនេះប្រហែលជាបងប្អូនស្រីទីគាត់ចង់ដឹងមែនតើចា여자들같은경우에여름에습도가높고그다음에땀이나기때문에메이크업을한여자분들굉장히괴로움을많이당하는경우가많이있습니다땀과피지때문에수정화장을계속해야되는땀이흐른다음에이렇게자국이생기잖아요그렇기때문에수정화장을하시는분들이많이있는데수분과유분그리고공기중에먼지라든지화장품찌꺼기들이모두합쳐져서그유분과땀흘린자국까지모두합쳐져서그부분에다가다시수정화장을하게되면아무래도여드름이생길수가있고요지저분한세균으로인해서2차감염도생길수가있으니까그때는2차감염때문에덧바르는화장을안하시는게좋습니다평상시저희태아에서권해드린 BB 쿠션으로관리를하신다면한번의쿠션으로도깨끗한또상큼한피부를만들수가있습니다자때떤주문은까메이크업제프짬그아이트브만나라이민반하랑모네대세제뚜터너페다이영메이크업하인정거의답대목바이영사리반대너페릉탕하인틱그영메이크업바이뉴យើងមានឃើញមានខ្លាំងខ្លាំងច្រើននៅលើផ្ទៃមុខអញ្ចឹងជាទូទៅគឺយើងតែងតែយកពងរបស់យើងហ្នឹងមកតបតបបន្ថែមឬក៏ស្នាមដែលយើងហូរញើហ្នឹងយើងតបតដើម្បីកុំឲ្យឃើញស្នាមអញ្ចឹងនៅពេលដែលយើងតបហ្នឹងហើយគឺធ្វើឲ្យស្ទះរុនញើរបស់យើងហើយមួយទៀតបរិយាកាសរបស់យើងក៏អត់សូវល្អដែរអញ្ចឹងវាមានធូលីដីដែល
tôm là lớp tây một bài dương hai trăm mười năm phong đại dương do ta bắt thèm tiết đôi dương ở bị trâu nơi ở xa thiệt đại có khoảng đang tập khăn tây một bài dương bắt thèm đại chắc cứ thưa ấy tây một bạc quan miền bảy hà pi một ngày từ một ngày càng càng tập huấn ngồi từ chừng á chắc ở cứ bà san chỉ ការឡើងបញ្ហាមួនបែបនេះគឺយើងគួរតែផ្អាកក្នុងការធ្វើមេកអាប់ឬក៏យើងអាចមេកអាប់ជាលក្ខណៈស្រាលៗដូចយើងនៅខាងធីរ៉ាបើយើងគឺយើងណែនាំជាប្រភេទលេប៊ីប៊ីក្រែមដែលជួយឲ្យស្បែករបស់គាត់រៀងមានសំណើមហើយមានរាងស្រទន់ដែលជួយការពារកុំឲ្យគាត់មកទៅរាងស្អុះស្អាប់ហើយក៏កុំឲ្យបែកញើសច្រើនដែរដោយសារជាប្រភេទផលិតផលដែលធម្មជាតិចាមកពីប្រទេសកូរ៉េគឺផលិតផលប៊ីប៊ីខូសិនចាដែលល្អប្រើសម្រាប់តែជួននៅក្នុងជាងគេគ
피부가 굉장히 센시티브해지기 때문에 세안을 자주 하시는 건 좀 조심하시는 게 좋습니다. 여러 번 실수밖에 없는 상황, 뭐 먼지가 많은 곳에 있으시거나 땀을 많이 흘리신 분들 같은 경우에 저희 TR에서 권해드리는 이제포폼으로 관리하시는 게 좋은데요. 이제포폼 같은 경우 재생과 함께 화이트닝, 그 다음에 수분 관리라든지 피지 관리까지 모두 해드릴 수가 있기 때문에 한 번의 클렌징으로도 깨끗한 피부를 유지할 수 있습니다. នៅមានចងល់បន្ថែមទៀតដែរឧស្សាហ៍ឡើងមុនអញ្ចឹងណាចាំងជួបគ្នានៅវគ្គក្រោយសូមការងារសម្រាប់បន្តិចសិន យើងមកជួបគ្នាសាជាថ្មីម្ដងទៀតនេះខ្ញុំនឹងបន្តនៅប្រធានបទមូលហេតុដែលធ្វើឲ្យឡើងមុនចាឡើងមុននេះគឺសំខាន់មែនទែននៅពេលដែលយើងចេញទៅខាងក្រៅពេលដែលជួបអ្នកដតីពេលដែលមុខឡើងមុនគឺអត់មានភាពជឿជាក់ទេចាគឺអៀនខ្លាំងខ្លាហើយសូម្បីតែផាត់ម្សៅក៏ផាត់ទាំងអត់មានឃើញមុខស្មូថដែរគឺវាឃើញមកពពកកាន់តែផាត់កាន់តែលៀនអរគុណច្រើនចាសំណួរជាបន្តទៅទៀតនេះខ្ញុំចង់សួរថាតើការដែលយើងញ៉ាំភេសជ្ជៈតើវាបង្កឲ្យយើងឡើងមុនដែរឬទេដែរ날씨가더워지면아무래도시원하고달달한음료수를찾으시는경우가많이있습니다특히차가운음료수안에는우리가생각보다많은양의시럽과설탕이들어있는데단맛이전혀느껴지지가않기때문에많은양의설탕을넣고먹을때가많이있습니다이렇게많은양의설탕과시럽은피부를번들거리고또염증반응도일으킬수가있기때문에조심하시는게좋은데요우리뇌가전혀인식을못하고얼만큼의설탕이들어간다이런생각조차도할수없기때문에많은양의설탕을먹으면서기분좋게마실때는좋았지만먹고난다음에피부가많은문제가생길수가있고요여드름이나트러블이생길수가있으니까조심하시는게좋습니다이때는몸안에수분을넣어줄수있고여드름이생기지않게끔관리할수있는워터히알루론을관리하시는게좋습니다
có tha chúng tôi bàn hà môn đấy cứ ai tẹt tôn chúng mùi nâng phết sẽ đại dương nhằm chia bạch chạm đại chính cái nơi khám ai dương cứ cá sẹt cá đáo dương dương tay tại chỗ chật nhằm và phết phết sẽ đại riêng tại chẹt chẳng chỉ tôi tới nó không phết sẹt đại riêng tại chẹt nó cứ viên tay tầm miên chia score trao nó không nâng đại đại về đại dương nhằm tới cứ chân anh mình tên tại chẹt xuôi mình tên mi à rầm là bàn tay dương ắt cá tha viên miên sạt thiết score bao mà nó không nâng ngay phù tha dương là anh ta sờ bài cho mùi nâng ở vậy để dương nhắm hay dương ban kết cho mùi nâng ở ca qua cho mùi nâng chết score đại miên được không nâng tì chắc ở bữa sáng chị dương nhắm là bỏ đại miên chết xả thiệt ai em trao được gọi miên chết phổ thực sự đâu trao được không nâng cứ ai bà con miên pha pa pon ở bên cao cho mùi nâng ở bàn hà sọc phía sau bà con đại chắc cứ dương cua để chia viếng cho cô ca nhắm phổ thiệt phía sau đại thì chết đại miên xả thiệt score trao nâng ai chắc cứ dương cua để nhắm ở phổ thiệt xả thiệt na đại vi cầm ai miên xả thiệt score trao là nâng cứ chia ការមួយដែលល្អទាំងសុខភាពរបស់យើងហើយទាំងជាមួយនឹងសុខភាពស្បែករបស់យើងដែរអញ្ចឹងនៅខាងធារារបស់យើងគឺយើងតែងតែណែនាំជាមួយនឹងផលិតផលមួយប្រភេទដែលគាត់ញ៉ាំទៅមានកម្លាំងជួយកាត់បន្ថយការស្រេកទឹកហើយធ្វើឲ្យគាត់មានអារម្មណ៍ថាស្រស់ស្រាយគឺយើងណែនាំជាមួយនឹងផលិតផល Water Hyaluron ព្រោះថាផលិតផលមួយនេះក៏ជាផលិតផលមួយដែលល្អសម្រាប់អាកាសធាតុនៅក្នុងស្រុកខ្មែរយើងដែរចាចាហើយក៏មានប្រសិទ្ធភាពនៅក្នុងការទប់ស្កាត់កុំឲ្យយើងសូវឃ្លានដែរចាក៏ដូចជាល្អសម្រាប់យើងដែរដែលត្រូវការហាត់ប្រាណគឺយើងអាចញ៉ាំផលិតផលនឹងបានជាអាហារនិយាយទៅគឺប្រភេទជាអាហារបន្ថែមកម្លាំងអាហារបំពន់ចាអញ្ចឹងតើមានមូលហេតុអ្វីផ្សេងទៀតដែលធ្វើឲ្យយើងឧស្សាហ៍ឡើងមុនដែរទេយូរជាមែនតែ결혼식이라든지 파티라든지 아니면은 뭐 집들이든 많은 행사가 계속 되는 경우가 좀 많이 있는데요. 오랜만에 친구들과 만나서 쭈어제이크니어도 많이 하고 밤늦게까지 수다가 떨다가 늦게 들어온 횟수가 일주일에 두 번 정도 되면 아무래도 불규칙한 수면 때문에 피부 안에 문제가 생길 수가 있습니다. 수면 부족은 아무래도 수분을 부족하게 만들 수가 있고요. 수분이 부족하면 아무래도 유분의 양이 더 많아지기 때문에 여러 가지 피부 트러블이 생기는데 그중에 하나가 여드름이 올라올 수가 있습니다. 특히 여성 호르몬 수치가 높아지기 때문에 과도하게 높아져서 호르몬성 여드름이 생길 수가 있기 때문에 특히 여자들은 조심하시는 게 좋은데요. 불규칙한 수면으로 인해서 갑자기 여드름이 올라오거나 조금씩 끄트끄트 이렇게 올라오시는 분들 많이 계시거든요. 그러신 분들 같은 경우에 리더맥스 로 관리하시기 바랍니다. 그렇다ចំពោះបញ្ហាផ្សេងទៀតដែលបង្កឲ្យមានមុនគឺតាក់ទងជាមួយនឹងការគេងរបស់យើងអញ្ចឹងដូចបងតាំងពីដឹងស្រាប់ហើយនៅក្នុងប្រទេសកម្ពុជាបញ្ហាខូវីដក៏ពុំទើបតែល្អប្រសើរអញ្ចឹងមានកម្មវិធីច្រើនមែនទែនដូចជាការឡើងផ្ទះកម្មវិធីជប់លៀងឬក៏ពិធីរៀបអាពាហ៍ពិពាហ៍អញ្ចឹងយើងតែងតែទៅចូលរួមហើយចាមកវិញហើយក្រែងសុបាយរៀងរាល់ថ្ងៃតែម្ដងចាអញ្ចឹងខានជួបមិត្តភ័ក្ដិយូរខានជួបមកភ័ក្រក្រុមគ្រួសារយុគឺយើងតែងតែទៅជួបគាត់ញ៉ៃគ្នាលេងដល់យប់ជ្រៅអញ្ចឹងអាចតាក់ទងជាមួយនឹងដំណេករបស់យើងដែរជាប្រចាំព្រោះតែអាចគេងម៉ោង10ដល់ពេលយើងមានកម្មវិធីទៅអាចដល់ម៉ោង4ម៉ោង3អីអញ្ចឹងទៅម៉ោង4ហៀនមកហើយម៉ោងតិចពេកភ្លឺបងភ្លឺរួយដល់ពេលព្រលឹមអញ្ចឹងមានអ្នកហាត់ប្រាណច្រើនណាស់ខាងខ្លាំងអញ្ចឹងក៏ជាផលប៉ះពាល់មួយដែរព្រោះថានៅពេលយប់គឺពេលដែលយើងសម្រាកហ្នឹងគឺសំណើមសារធាតុសំណើមនៅក្នុងខ្លួនរបស់យើងគឺយើងធ្វើប្រតិកម្មឡើងដើម្បីឲ្យស្បែករបស់យើងមានសំណើមតែបើសិនជាឡងពេលហ្នឹងយើងអត់បានសម្រាកតាក់ទងជាមួយនឹងការគេងរបស់យើងហ្នឹងគឺធ្វើឲ្យស្បែករបស់យើងស្ងួតខ្លាំងចា៎ហើយមួយទៀតគឺវាអាចផលិតនៅសារធាតុខ្លាញ់ច្រើនមកវិញផងដែរអញ្ចឹងគឺមានផលប៉ះពាល់ដល់មានបញ្ហាកាត់មុនឬក៏ឡើងតូចអាចនៅលើស្បែករបស់យើងដែរអញ្ចឹងវិធីសាស្ត្រដែលល្អគឺគួរតែគេញ៉ាំបានគ្រប់គ្រាន់ចាហ្នឹងគឺជាវិធីសាស្ត្រដែលល្អបំផុតអរគុណច្រើនឥឡូវនេះខ្ញុំមានសំណួរចុងក្រោយជាបន្តទៅទៀតដោយសារតែនៅប្រទេសកម្ពុជារបស់យើងអាកាសធាតុរបស់យើងគឺរៀងក្តៅចាគឺក្តៅបើថាមកក្តៅក្តៅខ្លាំងយូរមែនទែនហ្មងចាចង់សួរថាអាកាសធាតុក្តៅហ្នឹងគឺវាធ្វើឲ្យយើងហ្នឹងឡើងមុនជាបន្តបន្តលើស្បែកតើតើយើងគួរតែធ្វើវិធីគួរតែមានវិធីបែបណាដើម្បីធ្វើការថែទាំ네평상시때기온이높아지면피부는더민감해지면서많은양의유분을내뿜을수가있고피지를더많이만들수가있습니다유분이나피지는모공을막고모공을막게되면여드름을만들수가있기때문에유수분의밸런스를맞춰줄수있는나노케어를권하고있습니다또한저희 TRI 오셔서자외선으로인해서피부에여드름이나알러지가계속생긴다는분들도많이계시고요그다음잘못된제품으로인해서여드름이계속올라오시는분들도많이계신데이런분들같은경우는덱사케어와함께스노화이트로관리해드린다면한번에케어도많은변화를볼수가있습니다가장중요한거는케어를하신다면집에서홈케어가굉장히중요한데요저희 TRI 에서권해드리는제품을사용하신다면한번에케어로도많은피부의변화를볼수가있습니다
chúng tôi ở ca miền bắc nha lang môn này xa akashe cái đào nó cứ dùng miền sài gòn không cả phía đà đáy bên tai môn đường phía bắc cứ dùng bên đất mới bánh bột bạc quả sân ta chỉ bắc nha lang môn này xa lẽ xây cho mỗi năm cầm đào ngay được có đại xe quạt bảo là tập hợp khỏi đài chẳng bờ sân chỉ quạt miền bắc nha lang môn này xa cầm đào ngay cứ dùng này nó mới quạt bảo sài gòn nano care bữa ta sài gòn nano care nó cứ chỉ sài gòn mỗi đài xa xong cho mỗi đường này để quạt chập ở bánh bột bạc quạt xào chạm miền bắc nha lang ở lẽ xây cứ đưa cả miền lang miền môn anh chẳng cứ dùng thua sài càng chun quạt, bên tai chấm po, ở đây thì chun môi chân nón tiết, cứ quạt miền bảy hà, lang buôn để sang quạt para là tập hòa khó, chẳng cứ dương nai nôm sáu cam ở Texas, rồi còn môi tiết sáu cam Snow White chụp buổi khnía, phần hai sáu cam từng pin, nãy cứ dương thưa tới cứ chui ban ở tràn phía rồi mình tên ai thưa mà đong phai pin mà phai tới sam sáp phía rồi, hai cụp xong chụp buổi nang ca, prai prua đôi chia miền snap snap em xem xét cứ dương chui ban ai thưa lại một quạt ban so phần này, bên tai sáu cam từng ăn nãy cứ chụp phai mua để chui ở สุขภาพสบายกว่าหรอภาษาบัตรอะไรได้สำคัญมือเจ็ดคือการประประผลิตภาพประจำทั้งไงแจกโบท่าบัตรเซนเจกอดทัวร์สวากรรมนั่นนี่ห้าจีห้าอิสอะไรเป็นไต้กอดประผลิตภาพรัฐบาลกำเตร์หรือก็ผลิตภาพได้มันเตร์จมูกในสบายบุกบักกอดคือทัวร์ไอกอดนอตามีหลังปัญหาหลังมนต์ได้ยังกุบซ้ำได้คือกอดกลัวแต่ทัวร์สวากรรมให้กูกอดประผลิตภาพคางเทระได้คางเทระบ้านในนอมจุนกอดผลแทบผลิตภาพได้คางเทระในนอมจุนกอดคือเจี๊ยผลิตภัณฑ์มวยได้ตรมเตาจมูกนั้นสบายมุกบักกอดตาสบายมุกบักกอดสาวเงยหนังล่างอะไรสิแบบนั่งตายืงนายนอนผลิตภัณฑ์ไอเกจูนกอดแมนจังผลิตภัณฑ์คือยืงดมเราแต่ตามสบายมุกบักแต่จูนในมวยในมวยของนายจังมวยหนังเฟอร์กาจูนกอดคือกอดเป็นอัดมือสบายมุกบานอย่างตรมเตาของนายจ้าวันนี้เจ้าสำหรับบอมโอ้นะแต่ในช่วงนั้นก่อนเจอมาทีระไปข้างหน้าก่อนเจอมาจูบลูกใส่เมียลูกใส่กอดเมียนายนอนจ้าก็มาช่วยชาร์นไปหวยบอมตามจัดเมาคือช่องทัวร์เต็มเอากรุ๊ปสวัสดิ์คำจ้ะเอาคนจ้าจีจ้าไปเรียนได้เตรียมกรุ๊ปรีบบอมโอนให้ลูกสไลมีปิดไปอย่างนั้นไง네, 요즘에는집에서홈케어를찾으시는분들이굉장히많이계십니다저희티아라에는살빼는홈케어라든지아니면피부케어하는거여러가지케어들이굉장히많이준비되어있고요나노케어처럼이렇게피부안에수분을넣어줄수있는케어들도많이준비되었습니다홈케어집에서편안하게사용할수가있고요아이들과함께사용하셔도될만큼안전한그런제품케어들도기계들도준비되어있습니다여러분들티아라에오셔서시간이없으시다면은홈케어로관리하시는것도좋지만은티아라에직접오셔서케어를받으시는게가장좋습니다ก็แทนสัตว์ง่ายอาติจุนมวยจุนนวลคือกวาดเมียนการระบุขลังจังคือกวาดแตงแต่จังแบนแหลกขณะการไทยและซาสมพรเนิร์ฟเตียเด็กครูนายโดยแต่ตัวจมวยในการสำรอกตรงงนการสำรอกกระบาปูหรือก็แต่ตัวจมวยในสกปรกสายหมกบกวนจังคือคางเยื่อเมียนเจียสวากแก้มโดยเจียผลิตภัณฑ์มวยจุนนวลคือกวาดไอเทอร์แบนเนิร์ฟเตียเด็กครูนายเป็นใต้มวลหนึ่งยื่นลุจุนก็คือยื่นแตงแต่ปีกรูจะบ่อจมวยในกวาดสันจังไอเจียมคางเทระยื่นปีกรูจะบ่อจมวยในกวาดหายตากวาดกลัวปราวสวากแก้มไอเก้ดับใบไอกวาดเฟอร์กาไทยและซาครูนายเนิร์ฟเตียแบนจังคือអាចៃទៅតាមអតិជនមួយនីមួយនីមួយផងដែរប៉ុន្តែគាត់ណាអ្វីដែលល្អគឺឲ្យអញ្ជើញមកខាងធារាសិននិយាយជាមួយលោកស្រីសិនដើម្បីឲ្យដឹងច្បាស់អំពីស្ថានភាពស្បែកក៏ដូចជាសុខភាពខ្លួនឯងជាស្ដែងដែរចាអរគុណមែនតើចាអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអស់គ្នាអញ្ជើញមកធារាទីតាំងផ្ទះលេខ4ផ្លូវលេខ566សង្កាត់បឹងកក់ពីខណ្ឌទូកោករាជធានីភ្នំពេញឬក៏តាក់ទងមកកាន់លេខទូរស័ព្ទ010924747 0883640011 012843355និង Facebook Page Korean Thera Beauty Show និងអរគុណផលិតផលដុកទ័រធារាចាដូច្នេះយើងខ្ញុំទាំងពីរអ្នកសូមអរគុណដល់លោកស្រីបងប្អូនស្រីនិងអរគុណដល់ទស្សនិកជនដែលកំពុងតាមដានទស្សនាយើងនឹងត្រឡប់មកជួបលោកអ្នកនៅថ្ងៃថ្មីជាបន្តទៀតសូមគោរពលា